តែអ្នកគ្នាកំពុងតែស្វែងរកការងារមួយដែលគ្មានទិសដៅច្បាស់លាស់មែនអត់ពេលអ្នកគ្នាទទួលយកការងារមួយហ្នឹងគឺដូចក្រដាសសុំនេះចឹងវាបានន័យថា it's like travel without a map. You get tired, but you don't know where you're going. ថាការធ្វើដំណើរមួយដូចអត់មានផែនទីចឹងអ្នកគ្នាហត់នឿយប៉ុន្តែអត់ដឹងថាអ្នកគ្នាកំពុងតែដើរទៅផ្លូវណាទេOK មកឥឡូវបាច់ភ័យបាច់បារម្ភទៀតទេថ្ងៃនេះខ្ញុំប្រាប់ពីអ្នកគ្នាពីការរៀបចំផែនការអាជីពរៀបចំ career planning. Career planning means choosing a direction before choosing a job. សូមអ្នកគ្នាជ្រើសរើសទិសដៅមុនមុនពេលដែលជ្រើសរើសការនេះអញ្ចឹងឥឡូវនេះខ្ញុំមាន3សំណួរសម្រាប់សួរអ្នកគ្នាជាមុន What skill do you already have, and what kind of future that you want? And then what step will take you there? ចង់ទៅសួរខ្លួនឯងហ្នឹងហើយដាក់ផែនការរបស់គ្នានេះខ្ញុំសូមលើកមួយឧទាហរណ៍ឲ្យអ្នកគ្នាកាន់តែងាយយល់បើសិនជាអ្នកគ្នាអាចនិយាយជាភាសាចិនបានចង់មានន័យថាអ្នកគ្នាមានទិសដៅមួយរួចហើយហីប៉ុន្តែអ្នកគ្នាអត់យក skill របស់អ្នកគ្នាហ្នឹងទៅដាក់ចូលជាមួយនឹងការងារទេអ្នកគ្នាទៅធ្វើការជាអ្នករត់តុឬមួយក៏អ្នកសង់កាហ្វេហើយស្អែកឡើងអ្នកគ្នាទៅធ្វើអ្នកបកប្រែអីចឹងទៅចង់គឺមានន័យថាអ្នកគ្នាអត់មានរីកចម្រើនទេគឺគ្រាន់តែអ្នកគ្នាផ្លាស់ប្ដូរការងារតែប៉ុណ្ណោះបើសិនជាពេលហ្នឹងអ្នកគ្នាយកពេលហ្នឹងទៅផ្ដោតទៅលើទិសដៅតែមួយដូចជាការស្វែងរកឬមួយក៏ការធ្វើការជាមួយនឹងភាសាចិនតាក់ទងជាមួយនឹងការប្រើប្រាស់ភាសាចិនគឺអ្នកគ្នាមានទិសដៅតែមួយហើយកាន់តែធ្វើគឺឡើងតំណែងនិងកាន់តែរីកចម្រើនមែនផ្លាស់ប្ដូរទិសដៅរហូតចឹងទេនេះហើយគឺជាមូលហេតុដែលមនុស្សដែលបានរៀបចំផែនការអាជីពទុកមុនហ្នឹងគឺជាមនុស្សដែលរីកចម្រើនលឿនជាងគេមកអញ្ចឹងនេះហើយក៏ជាកត្តាមួយដែលជៀសវាងទៅរកការចាស់ជាពេលជាច្រើនឆ្នាំទៅលើការងារមួយដែលអត់ច្បាស់លាស់ហើយអត់ដឹងថានាំគ្នាទៅដល់ទិសដៅណាមួយទេអញ្ចឹងជាអ្នកគ្នាចង់ដឹងថាអ្នកគ្នាត្រូវរៀប CV មកត្រូវរៀបផែនការអាជីពហ្នឹងត្រូវបែបណា start ពីបែបណាទៅអ្នកគ្នាអាចអាច comment មួយក៏តាក់ទងមកខាងពួកយើងផ្ទាល់បាន។